ีวิตในวิทยาลัยบอกเข้มเอ็มเข้มบทีสักชั่งประจำสาระไอ้บุญีบางทางนั้นตนามนาพการีดอนนั้นให้เข้มก็โยสลับตามรถมารถรอทั้งไงมวยนานาเกจินะทามอดเข้มเอ้หมอดไอ้ปลาไอ้เหม็นปลาสนามทางบ่บ่มอดจังนี้มวยนาจะได้ลุยทับเข้มกาลเพียงอสลแม่นអូអាយសួយអើយមិនបានជាបុកនាងចឹងផ្លូវប៉ាន់ផ្លូវអាចរិតកាយដូចជាមនីយៈខ្នៃបែកបាត់បាត់បើឲ្យដើរជាមួយគ្នាហើយចេះត្រូវដៃត្រូវជើងគ្នាណាស់នេះប្រហែលជាយល់សពល្អហើយមើលទៅបានជាស្រែកឡើងរង្គើថ្នាក់បែបនេះអ្នកគ្រូអើបុជាយកមិញគាត់រៀនរៀងយកពេកអ្នកគ្រូអញ្ចឹងបានជារវងផ្នែកគាត់ខ្មៅដូចផែនដាមួយរយៈនេះវត្តជាដូចជាចាំមិនដឹងទេធ្វើអ្វីផ្លែផ្លែវត្តជានេះមកកីឡាថ្នាក់ផ្សេងទេបងបងច្រឡំថ្នាក់ហើយមកយ៉ាងនេះឯងដូចជាផ្លែសម្បំហ៎ដើរលោកមើលតែស្រីស្រីឯងជាពីណាហើយចូលមកក្នុងខ្លួនពួកម៉ាយើងនេះចង់បានអីឆាប់ប្រាប់ពួកយើងព្រាមមកមិនចឹងទេយើងចេញធោះក្រាំងឲ្យមើលមុនហ្នឹងហៅខ្ញុំមកខ្ញុំហៅឆ្កែខ្ញុំតាំងឆ្កែខ្ញុំក៏ឈ្មោះវត្តជាដែរមានផ្សាយជូនទេសនារៀងរាល់ថ្ងៃច័ន្ទអង្គារពុធលើកញ្ចក់ទូរទស្សន៍ហងមាស HD TV ចាប់ពីម៉ោង7ដល់ម៉ោង8យប់